ច្រឡំមេប្រមាទតាយើអីចុះអ្នកក្រឃើញតាក្រអញ្ចឹងទេប៉ុន្តែក៏មើងងាយស្អីក៏អត់ដែរអើយសប្ងាយនេះបបាក់គេរស់ស៊ីកឹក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 គេមានឡើងដូចកម្មចដាឯងរស់ស៊ីកឹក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 ឡើងដែរឡើងតែម៉ែវាយូយូកូនម៉ែវាហៃហៃចុះក៏ហៅហៅហ្មងល្អូទាំល្អូទាំវាជ្រលខោឯងវាខោទៅមិនល្អូពេកទេអើយខ្ញុំដឹងយកឯងក្រខ្ញុំយកឯងមែនតាខ្ញុំប្រាប់ឯងឯងខ្ញុំមិនដឹងឯងនឹងគេថាគូនឹងវាមិនពីឥឡូវឯងពីអតីតជាតិហ្នឹងព្រោះអតីតជាតិហ្នឹងឯងបានវាម្លឹងម្លឹងគូទាយថាខ្ញុំមិនគាត់ហ្នឹងបានគ្នានឹងនិយាយពីគេហៅថាសម្បត្តិមហាសាលណាអើយកុំនិយាយរយូយូទៅយូយូមានលែងតាមតាន់ទៅជាក្រតាមតាន់វិញនេះហើយឡើយកូនតាណាសប្ងៃខ្ញុំពិបាកចិត្តម្សិលមិញទៅវាយគេឲ្យឡែងបង200,000ទៀតហ្នឹងហើយដោយសាររឿងហ្នឹងឯងបានខ្ញុំចង់មកជួបឯងណៃគេពីម្សិលមិញឲ្យតែរៀនបាត់មកព្រឹកធំមកវិញមានរឿងមកដល់ទៀតដល់ទៅទៅណាវាអាក្រាហ្នឹងឯងអូអាក្រាហឺហាហាពិបាកចិត្តណាអើយមិនដឹងថាមានកូនពិបាកខ្ញុំខ្ជិលយកចិត្តអីផងអាក្រឲ្យកូនទៅវេទនានេះជួយគិតមករស់ស៊ីអីឲ្យវាឆាប់មានគេអូខ្ញុំដឹងគិតអីចេញឯងបើស្នាក់រកតាមតួនចឹងអីនេះកូនលោកកូនកូនខ្ញុំដឹងកូនខ្ញុំអូក៏ទុំរុយសោះអាយឯងមើលចាស់ណាព្រាយមើលចរិតឯងមើលចរិតកូនឯងឯងហាបចុះហាបផ្លាំងហាបចុះហាបផ្លាំងហ្នឹងអញសង្ស័យចេញកទុំរុយមកឡើយខ្ញុំចេះថាទេគ្រួសារយើងចេញមកដូចព្រាយទាំងអស់ទៅដូចមនុស្សមួយទេតែវាគេថាឈើក្រោយឆាកមិញឃើញមានអាស្រីស្អាតខំទៅស្ទាបគួយសក់ឡើងវែងស្ទើយខ្ញុំខំតែប៉ះប្រក្រោយម៉ាច់រត់ប្រុយបាត់ស្អីគេទៅតែខ្លួនក្បាលជ្រុះនេះស្អីគេខ្ញុំសាច់ឈាមខ្ញុំប៉ុណ្ណឹងមិនសមកើតមកជាកូនឪម៉ែឯងទេនេះហេគិតអាម៉េចឥឡូវគិតអាម៉េចគេថាសាច់ឈាមគេប៉ុណ្ណឹងអត់សមមកកើតជាកូនយើងឯណាកើតមកបំផ្លាញអស់អាលេងប៉ុណ្ណឹងឯងគេថាសមរបស់យើងទៀតអឺលោកកុំមានខ្ញុំជួយបំផ្លាញស្មានតែបានក្រប៉ុណ្ណឹងឯងណោឃើញឯងស្ដាប់មើលហ៎ពុកម៉ែបងប្អូនស្ដាប់មើលសម្ដីកូនខ្ញុំមកហើយឯងមុននឹងកើតជាមួយអញហ្នឹងឯងមិនក៏មកគ្រូទាយម៉ែមើលថាតើកើតមួយអ្នកមានអាតើកើតមួយអ្នកក្រតើកើតមួយអ្នកមានស៊ីមានចុកកាលពីតបងពីតបងកាលពុកម៉ែឆ្លាញ់គ្នាឃើញសាច់ទៅលុកទៅលុកទៅលន់ហ្នឹងខ្ញុំខំថាមករស់នៅជាមួយមានដឹងអន់ចរិតចឹងឯណាហេងឯងសោះឯងក៏មកនៅជាមួយហ៊ាននាំគ្នាក្រឯងសាច់ឈាមមិនមែនតែគេចេះតែមើលតែសាច់ឈាមទេអ្នកក្របើក្រតលុយតែប៉ុណ្ណាស៊ីបានដេកបានវាមិនធាត់ហ្នឹងឯងដែលទេឥឡូវឯងរឿងឯងមួយខែមួយខែអញដើរតបងលុយបងកាក់ឲ្យគេនេះហើយគិតមកអើសំណាងឯងនេះបើកុំបានខ្ញុំទៅវាយគេបែកក្បាលមិនណាពួកឯងបានចំណាយលុយខ្លះហើយណឃើញឯងហេឯងចរិតគេហេឯងនេះបានរាប់អានជាមួយបលីឯមេឃុំទៅចូលឃុំញឹកស្គាល់គេច្រើនណាឥឡូវឲ្យធ្វើម៉េចឲ្យគេបងលុយយើងវិញបើញមើលខ្ញុំរកឃើញវិធីមួយដឹងអាមានហ្មងឃើញឯងឆ្នាំមើលតាចិត្តចូលឆ្នាំខ្ញុំវាយគេបែកក្បាលគេប្តឹង200,000គេប្តឹងយើងឥឡូវខ្ញុំរកមនុស្សវាយទៀតហិចិត្តទេណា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 ខ្ញុំវាយម៉ែឲ្យឯងទៅប្តឹងហេមិនទៅវាយម៉ែអើហិចប្តឹងខ្ញុំយក2លានឲ្យទៅអេអូអេល្អល្អមិនមានហើយដល់ឲ្យអញយកលុយពីឲ្យយកមើលម៉ែវិញហ្នឹងហើយវាមិនដែលយូយូឡប់ទាំងឪទាំងកូននេះទៅវាយម៉ែវាអីចឹងឥឡូវនេះកំណត់របស់ខ្ញុំប្រពន្ធនេះណាកំណត់របស់ខ្ញុំចង់គិតថាចេះឥឡូវតប៉ែឯងឯងនឹងកូននឹងតរោស៊ីនៅម្ពិញហើយបើថាទៅមិនយើងរកនៅស្រែវាមានទៅហើយអីអញទៅម្ពិញខ្លាចគេច្រឡំអញខេមរៈសេរីមុនហើយតើឥឡូវទៅខ្ញុំលាឯងណាចាចឹងឯងទៅណាទៅរៀបចំឲ្យខ្ញុំណាតើឥឡូវខ្ញុំជំរាបសុំអត់ជួនឲ្យណាណាច្រឡំថាសុជីអូអីទៅគ្រូទាយរំដាត់អ
MSO WW Champion Champion ទៀយអត់លើមកកន្លែងទេមួយឆ្នាំដូរកន្លែងម្ដងពួកខ្លាចបែកក្បាលហើយនៅមានកូនសិស្សនឹងមួយនឹងវាចំណាប់ទៀតអាហ្នឹងអើយចេញមកអសាមហ្មងអាបាទគូម៉ណែអញសួរអីសួរអីអែងរងថ្ងៃហ្នឹងឆ្មោនឹងទឹមក្រោកឯងមើលឯងមានតែមើលឆ្នាំងអត់មើលតោះមើលឲ្យឆ្នាំងអើវាមិនហើយឆ្នាំងនៅឆ្នាំងអត់មកកញោឃ្លុះឡូវចុះឃើញគ្រូឲ្យខ្ញុំមើលឆ្នាំងអញឲ្យឯងមានន័យថាអញចង់និយាយថាទៅមើលឆ្នាំងអោវាអស់ហើយណាហើយកោអស់ឲ្យខ្ញុំធ្វើម៉េចមកពីឯងនឹងប្រមូលសិនវាមិនអត់ដល់បានគេអត់មកមើលលោកគ្រូដល់អត់នឹងជិះបន្ទោខ្ញុំហ្នឹងថ្ងៃនេះស្ងាត់តែឲ្យមើលរៀបជើងព្រួលថ្ងៃនេះឲ្យមានផ្លែកអីទេអាផ្លែកតិចតិចដែរគ្រូអើថ្ងៃនេះខ្ញុំដូចញាក់ភ្នែកស្ដាំថាអាចប្រាប់ហើយតើអំពីនាយហែកដើរស្រែកគ្រូល្បីគ្រូល្បីផ្លិចប្រហែលពេញហើយយ៉ាងហ្នឹងហេអាណាដាក់ដុំថ្មកណ្ដាលផ្លូវអាហេម៉ូអីនឹងប៉ាត់មនុស្សអាដើមថាដុំថ្មអើឯងក៏អត់គំនិតមែនដែរជន់គេមកណាដឹងឥឡូវមើលឡានមើលម៉ូតូឯខ្លាច់ម៉ូអីតើតាទៅពេញហាទៅពេញមើលគ្រូអីគ្រូនេះគ្រូនេះគ្រូអីគ្រូអីគ្រូទាយគ្រូគ្រូទាយគ្រូសក់ក្រហមទាយសិនឯងចង់សាកមើលអាខែងគេមើលពីរាសីជោគតាយើងល្អអេម៉ណេះបាទបាទគ្រូគ្រាន់តែឃើញមុខមាននិស័យណែចុះលោកគ្រូទាយគ្រូអ្ហាទាយជួយមើលជោគជតារាសីអនាគតឬបច្ចុប្បន្នខាងអដិញកូនខ្ញុំនេះកូនកូនហើយខ្ញុំឪបាទមិនដែរមើលបានក៏ប៉ុន្តែសំខាន់រឿងលុយម៉ណេះឥឡូវគ្រូមើលណាបាទជួយគ្រូអានទឹកឯងនៅកន្លោះមែនទេកំឡោះចែអើកន្លោះហ្នឹងអត់ទាន់មានប្រពន្ធទេមែនទេហ្នឹងកន្លោះឯងមានប្រពន្ធអីត្រូវអត់ត្រូវហើយនេះកូនកូននេះឪបាទឪអើឪពុកអានេះទៅរៀងចាស់ជាងមិនទេអាមើលតាមជោគតារាសីអ្នកទាំងពីរគឺថាតាមសំលៀកបំពាក់នឹងមកមុខមាត់ទៅគឺថាអ្នកទាំងពីរហ្នឹងក៏លះហាមមកអូវាមិនដល់ប៉ុណ្្នឹងពេកទេគ្រូលះហាមងើបមុខអត់រួចកាប់មុខក្របកាប់មុខអើកុំឲ្យគេជេរទាស់គូទាយមើលនេះមើលឃើញណាស់មើលឃើញអញគ្រាន់តែទាយមើលខោអាវក៏ដឹងដែរអូដឹងតែក្រដែរនឹបដាក់1000ណាតែលោកគ្រូអើចង់មានណាហៅម៉ោតឯងលោកគ្រូបានកមកពេលអបអាចយកអីលៀបឆ្នាំសក់អត់ទាន់ឲ្យលុយគេផងនេះអញ្ចឹងដាច់បាយទៀតអីចឹងបាយដាក់ដៅជឿកគេតោះកំពូបរោះអត់ខ្វល់ណាធ្វើអីធ្វើទៅចង់ភ្លៀងលិចទឹកបែកមេឃអាយ៉ាក៏ហែងមិនក៏អត់ខ្វល់សេដ្ឋកិច្ចពិភពលោកឃ្លីងឃ្លងមានវិបត្តិក៏ស្លែកអត់ខ្វល់ដេកតែសតោកជើងណាមួយប្រពន្ធខ្ចីឲ្យញាញ់ឯងណាខ្ញុំសុំសួរចិត្តឯងតិចម៉េចឯងខ្ញុំវាចំណាស់តែខ្ញុំមិនក្មេងអូនឯងក្មេងបងឯងមិនចាស់អូនឯងឆ្លើយពីបេះដូងម៉ៃហាត់មើលស្អប់ឯងរាល់ថ្ងៃហ្នឹងអូនឯងស្រឡាញ់បងស្មោះអត់ស្មោះលុះពីស្មោះទៀតអូនណាចាបងច
จะโดนมวยบองนั่งสกงอคณีลมมาคณีเวตานี้อ่ะแล้วเตมอทาจังสนะใส่เตี้ยยืงทเวกาสำนังทเวไอ้อนไอ้กับยางไม่ได้เจี๊ยใส่ใครโอ้ยยังมันดังเตี้ยไอ้ไงสำคัญเลยตั้งแต่ไอ้แต่นักจิตบอกบอกบอกไอ้ไอ้อยู่เปล่าไหมอ๋อจ้านักเมียนมันบอกไอ้เต้เต้โอนบองมาไว้เออโอนมาโจมาบองบองเออเตะเลยไอ้ตัวครานะโอ้นไอ้โอ้นมีสบองกับบองไอ้แต่นักปืนโอ้ยเตะเลยครานะไอ้โอ้ยมีบซูมโอนจ้ามีบซูมเนี่ยโอนบองใครบองโอ้ยยังสมาร์ทมีบซูมเนี่ยไหนโอ้ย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 ไม่โอนไอ้นังขมวยยายสักกันเงี้ยกันยากกันอ้าวปะเพลจังอะนั่งอัดทำไมเอาให้น้องตัวโอ้ยเตะเลยอัดบานเตะกันไอ้ยังลิเปียยัยอายะสอดกัดอัดไอ้จังหงสุยยังอัดมีนี่ขยมไปแบบบ้าบองไอ้เมื่อนาโกนเนี่ยวิ่งอัดสับขยมมาเลยวิ่งท่าไปไกลขลุ่นทำมาเลยจมวยบองขยมก็สมการงี้บองเธอตั้งไก่โลบานกำไรคล้ายโยตังจำมาวิ่งอ๋ออันไอ้แน่ปะปนสำลันย่าเอาลุยปนยืงแต่ติ้งสมลีบมเปะเอาทำไมเอาลุยจะกัดซ้ายนะดำใบอเมริกาใส่นะไอ้แต่นายตีกร้องแกอัดตุกสะจังไงเงี้ยแกท่าจงโกมบาดซาให้เรียบขมายเรียบไอ้เต้นนะตาแต่โยนลุยแต่กัดติ้งสมลีบมเปะไม่สาวออกคนไม่สาวเออในเตะบ้องกับเพย์ไอ้นะไพ่เมียนลุยติ้งมาหกพลุนไอ้ตักเพลิงไอ้เจนแปะกระดาเต้นนะบ้าโอ้ยจะโดนนักไอ้เงี้ยโอ้ยจะโดนนักอมน้ำตะการซอยอมคุณบองออกคุณจังหงชายจริงๆนะไอ้นะนะไอ้นะเนาะบองอ่ะไล่ตักไล่เพลิงไอ้จำมัดมัดจะขยมเจ็งต้องอ้อกบ้านได้เออนั่งก็ลองไงนั่งไปเงี้ยมวยเงี้ยซ้ายตาไอ้ละไอ้ละกูเลยมาฉน้ำใบบานมอยปีเนี่ยไอ้อาโรซีมาดัวยมรัวไงนี่เหรอดาตามละกูไอ้สังสักกันเลียนนั่นเนี่ยไม่ใหญ่จะเกิดมือมาไงเหอกับไอ้ใบดองไงเอาบอกอันครูตีละใบครูตีเมนเต้นจำใบตัวเรือกับไอ้เนี่ยยมมือเต้กูยมจังชุบนองมือกูไอ้ไอ้เนี่ยบนองมือกูสีพักฟางเงี้ยสีเงี้ยฟ้าพักจังตัวนองมือใจมงเนี่ยลุ่มสางนาซาไปได้จ้ะเฮ้ยเดี๋ยวยืดเอาจังโรสีลุ่มสางนี่นะเรียบร้อยนี่ยิ้มเมาเรียบร้อยกูยังปากแก่บ่เชยเชยก้อยเมียบสู้กูรอไอ้ไทยได้เออบ้าอีบ้าเจ้อบ้ากูตีไอบ้ากูตีบ้าโอ้ยกรอดตะเบิ้มมุกบ้าจำตีไอ้เต้งกูดังทำเมียนหงสุยเมียนมองเมียนมองเนี่ยเมียนเนี่ยเมียนบ้ายายทานเนี่ยต้องปีต้องตรอกสมบัติโหโจลุยลุยมันเจ็บขวาลุยบ้าแต่บ้าลูกูตีเธอมองบ้าจีปุ่นยมไปเนี่ยเออโกนน่ะเมียนมอยเมียนนะดังปีโต้มันได้ผับบ้าเต้อดได้ผับบ้าเต้ลูกครูมนตีมันผับไฮผับไฮมกไอ้เด้การอดผับไฮติ๊กซ้อมมอยเน่ดูจ้าเฮ้ยพี่เจ๊จังพลิกแพลงนู้แม่จำกาลประมาณสัลมันต้มสัลมันซ้อมดูพลิกขยมใหม่สัลมันได้บักลานกับมุกเปียกยมนั่งไงนั่งเต้าเรียสไซยืนนั่งเรียสไซยืนแม่สัลมันขยมมันมาดังบ้าให้แน่แน่โกนขยมเนี่ยโกนอย่างเนี่ยมันสัลมันยังขยมเมาส์มันจูบกูเองเปียกใส่ก็ทมมาปนมาเนี่ยใส่ก็ใส่เดี๋ยวขยมสตักขยมต้องครอละห้ามหูแบบเลยจ้าหูเลยจ้าเฮ้ยหยุดเถอะเฮ้ยหูเมียตีจ้าหน้าเมาอัดตะไคร้เต้อัดขาอ้างนึกแกเอาดิอัดตะไคร้ฮะเฮ้ยไปเจนจมชดนะชดนะมาเจนอะไรนะคืออับปีเลยไอ้ยศตาทำมาเจอแคลบเลยชาเลย
ឯក្រចងប់ថាឯងមានលុយគេឲ្យទេអានោះនោះតើថាបោកគេហ្មងតើឲ្យយើងទៅរើអីស្អីស្រឡាញ់អូនបោកក្លៀនទៅហើយមិនដាច់ឡើយអូនធ្វើឡប់ឡប់មិនស្រស់ឡាញ់បែបផ្ទៃជាស្អប់អូនធ្វើបែបនេះរងងាប់អីស្រស់ឡាញ់អូនស្រស់ឡាញ់ដល់គល់បងសួររុះរលទល់តែហុយដីចិត្តចិត្តក្នុងចិត្តនៅហិតក្លិនស្រីអូនចង់បានអ្វីក៏បងមិនអើយនៅក្នុងជាតិនេះគ្មានចង់បានអ្វីក្រៅពីអ្វីៗដែលគេឲ្យមិនស្គាល់មុខសុំហិតពីក្រោយអូនឲ្យបងហើយគឺក្លិនផោមអ្នកសុំទៀនថ្ងៃនេះខ្ញុំរស់ថ្ងៃស្អែកខ្ញុំស្លាប់ដាក់តែចឹងដែរឃើញងាប់ទេគេមកគេអាណិតគេសុំឲ្យលុយនឹងតាពេញពេញស្បោងណែមើលទៅរស់ស៊ីមុខបោកគ្រូទាយបោកប្រាំកើតឥឡូវអាសិស្សនោះក៏រត់បាត់មុខលបអត់ញៀនលប់លុនអីទេច្រើនច្រើនបានយោចាប់ពី500ឡើងអីកុំឲ្យខ្ញុំសោះស្អប់ណា1000 5000អីចាំឲ្យអូអីអត់មានទៅថោកលើកដៃសុំទេចង់ឲ្យឲ្យទៅមិនចង់ឲ្យលែងស្ដីរើអត់លោមគិតរកសុំទៀនគេដែរហេរើស៊ីអីឥឡូវពងកម្រងសុំឆ្នាំក្រោយធ្វើក្រាស់សាំងមួយគាត់បើកកូនដល់ទីសុំទៀនធ្វើក្រាស់សាំងអេណាស្អាតម្ល៉េះអរគុណអរគុណដាតាដាតអីចាសុំដែរសុំដែរណែសាធុសាធុណែសុំឲ្យក្មួយនឹងខ្ញុំណែអីឲ្យលុយគេនឹងដើរកាច់ស្ទីលតាណាលុយស្អីគេឲ្យឲ្យហេតឌឺឲ្យឯងទៀតណែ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 អាអាអ្នកសុំសកក្រោយមកណែប្រាប់សុំណាសុំគេមានប្រេនរបស់គេមានប្រេនគេមានគេមានផ្លាយាហោរបស់គេនេះធ្វើម៉េចឲ្យមានរកគរយើងនៅចាំកន្លែងហ្នឹងគេស្គាល់មុខយើងគេដឹងថាយើងថ្ងៃក្រោយនឹងមានអនាគតនេះបងប្អូនដែលឲ្យលុយខ្ញុំខ្ញុំមិនឲ្យបងប្អូនក្រទេឲ្យមានដូចខ្ញុំអញ្ចឹងអាក៏មានដូចអាទឹកឯងមិនចាំបាច់មកសុំលុយគេសុំដើម្បីមានហ្នឹងហើយអូសុំដើម្បីមានពេលណាដែលខ្ញុំមានខ្ញុំយកទៅឲ្យគាត់វិញឲ្យទៅឲ្យមកឲ្យទៅមកទួលុយខានចៃទាំងអស់គ្នាណាឥឡូវដូរកន្លែងគ្នាផុតដូរកន្លែងនេះដោះសិនណាអត់ដូរកន្លែងគេសុំបានកន្លែងហ្នឹងឲ្យគេដូរហើយមកខាងនេះវិញទៅអត់អញនឹងភ្លើណាអីអាសក់ច្រាស់ជើងកុយអូនដាក់មែនលក់អត់ចាលក់អើលក់លក់តើឲ្យម៉ាន5000អញសុំមួយថ្ងៃបាន20លានចុះលក់អញ5000ហាម៉ឺនទៅចុះ6000ទៅម៉ឺនបានណាអីគេអាតូបអញប៉ុណ្ណាប៉ុណ្ណាឲ្យ10000អាចដាច់ម៉ាន់ចុះ1500ឥឡូវ12000ទៅអានេះមើលអញថោកណាអញមិនដឹងអីសោះខ្លួនឆេអីមកអសអីអឯងដឹងអញទីថាទីម៉ានអត់ម៉ានចុះអញដែរបានរៀនទេឲ្យម៉ាន់នេះអាអញមើលមក10000មកទៅ10000ណាហ៎អើហេ10000ណាអត់មានដូរវិញណាណាអាយយកទៅនឹងអីចាយកតែកន្លែងទៅអញមិនថាកន្លែងយកបាញ់មកវិញតើ
សុំទៅតែនឹងតិចគេមកឲ្យអីចឹងហ៎កន្លែងមានរិស្សីឲ្យមុនមកសុំមកអុជធូបបែបនចូលទៅតាមទឹកឯងណាសុំកន្លែងហ្នឹងមានហុងស៊ុយឯងអុយនោះមួយថ្ងៃអត់មានសោះអើយពីបាក់ណាស់លោកអើយខ្ញុំដល់ហើយនាងដូចអុយចាំមិនខ្លួននេះនាងកុំសម្លាប់ខ្ញុំអើនាងអើអើអើឯប៉ះស្រីកែទេនាងក្តោបលៀងអើទេនាងអើអើរត់រូកុំកើតឯងនាងស្លាប់ចេះណាវៃយកកបោបបាត់ណាអើអើអើសាច់អីគេណាហ៎អើយអើយសាច់គេណាហ៎ម៉ែអើយសាច់គេណាហ៎ហ៎អូយចាំធ្វើកាយវិការតាមមនុស្សទៀតមួយណាសាច់គេនាងនឹងតាមនុស្សអងនឹងទេហើយមុខអីអញ្ចឹងអើអស់ស្អាតហើយហើយមិញខ្ញុំកាដេកគេអមនាងដួលស្លាប់កំបានខ្ញុំជួយទេនាងអូមិញខ្ញុំដួលស្លាប់ហ៎បាទកុំមកចិត្តខ្ញុំពេកនាងនេកខ្ញុំលវៀសណាស់ខ្ញុំហ្នឹងក៏បានអមឯងជួយខ្ញុំអីចឹងបាទហើយអមឯងអង្គុយធ្វើអីគេសុំទៀនអូហើយសុំទៀនក៏ចូលធំហ្មេបានពេញមកហ្នឹងបានទៅផ្ទះហើយសុំបានម៉ានអីហ្នឹងអ៊ំបានម៉ានណែអានេះលក់គោទេអញ្ចឹងខ្ញុំមិនហ្នឹងណាបានអ៊ំឯងជួយឥឡូវខ្ញុំដាក់ទៀនឲ្យអ៊ំឯងអូនអ៊ំឯងសាធុមើលខ្ញុំមើលលុយរៀងចឹងអ៊ំធូកណាស់ចាតិចឲ្យពោតាមតិចច្រើនឲ្យពោតាមច្រើនអ៊ំម៉ាបាទខ្ញុំវាអត់មានលុយរាយសោះនេះមានតែក្តាស់100ដុល្លារអូហ្នឹងក៏បានដែរ100ក៏យកដែរអត់ទេខ្ញុំជូនអំឯងតែ10ដុល្លារឯងហើយអំឯងអាប់ឲ្យខ្ញុំ90វិញមកអំឯងមានលុយអាប់អូនលុយណាវៃដាស់100អាប់90នាងឲ្យទាំងអស់ហ្មងបាច់អាប់អត់ទេខ្ញុំទុកទៅផ្ទះវិញខ្លះជូនអំឯង10ដុល្លារអមឯងជួយខ្ញុំមិញហ្នឹងខ្ញុំមើលរាប់លុយសិនសំបានឆ្នាំហ្នឹងបានម៉ានហើយ200,000ណាមនាង200,000មកគ្រប់ឥឡូវចេះទៅខ្ញុំជូន200,000សិនហើយចាំខ្ញុំយកกระดาษ100ដុល្លារនេះយកដោគេចាំខ្ញុំមកឲ្យនាងប្រគ្រប់អញ្ចឹងហ៎90អត់អីទេអ៊ំបាទហើយចាំហ្នឹងចាបាទណែបំសុកចិត្តទេណែបងនាងមិនជឿខ្ញុំទេណែទូសាប់មួយទៀតទុកសិនទៅវាមសំអីអ៊ំអើយកុំឲ្យថាខ្ញុំបោកវាមសំអីខ្ញុំនឹងចាំឲ្យបានតាអត់អីទេថាកុំឲ្យថាឲ្យជឿចិត្តទៅខ្ញុំយកទៅដោទេនាងណាបាទណែមើលឡាយខ្ញុំផងអ៊ំចាំឲ្យវិញណាបាទខ្ញុំយកដោទៅបាត់ឈួតឈួតអាណាតដាក់ទៀនឲ្យម្ដង10ដុល្លារទៅយកទៅលុយ100ដុល្លារក្តាស់ខ្មោចសោះទៅបាត់ណាតាឯងចិត្តឆេងមេញហើយ200,000យកតែ10,000ទៅទិញតែ100ដុល្លារហ្នឹងក្តាស់បាន20,000ដុល្លារយកលុយនេះបងប្អូនអើយអំពើអាក្រក់ដែលខ្ញុំបានសាងឥឡូវធ្លាក់មកលើខ្ញុំហើយដើរបោកប្រាស់គេឥឡូវទីបញ្ចប់គេបោកយើងវិ
าลีสอลตะไสสอลตะคลวนเอ้ยบอกโอนกมโยกตำรับตามขยมจับไปเป็นนังเต้าขยมดังกมหอขยมนังเต้าวัวเต้าวาดำใบเถื่อบนเถื่อเตียนบัวซ้ำก็ซอลบาดออกกุญจานเรื่องกับใครใครสนมัดจับไตปันไหนมาเมียนหน้าเขาชโกก็สมคัดไตไพโตบาดอุปธรรมทม